កុំរកទោសគេ សេពគប់នឹងល្បែង វិនាសតែងចាំ ប្រព្រឹត្តចោរកម្ម គុកចាំទទួល ប្រព្រឹត្តមិនសម អារម្មណ៍មិនស្រួល សតិប្រែប្រួល ដួលព្រោះស្រវឹង គួរសាងកុសល តម្កល់ចិត្តកាយ រស់ដោយសប្បាយ រំសាយកំហឹង កុំឲ្យស្ដាយក្រោយ ដោយថាមិនដឹង បាបធ្ងន់យ៉ាងនឹង គួរដឹងគួរវៀង ខ្លួនទីពឹងខ្លួន តាមក្បួនតម្រា ព្រះធម៌ចែងថា ជីវិតមិនទៀង កុំអាងនៅក្មេង វង្វេងនឹងរៀង បញ្ឆិតបញ្ឆៀង ផ្ទៀងរកទោសគេ កំហុសខ្លួនឯង ជាក់ស្ដែងឥតស្ដី ទោសអ្នកដទៃ រំពៃធំទ្វេ ដំរីមួយស្លាប់ បាំងនឹងចង្អេរ ចិត្តដែរឬទេ គួរពិចារណា កំហុសតែងមាន ចំពោះអ្នកធ្វើ អ្នកអង្គុយមើល កុំចេះតែថា គួរមានមេត្រី ដោយក្តីមេត្តា ទៅតាមធម៌អា ដែលព្រះទូលមាន អន់ណាស់ គង់ប្រើបានខ្លះ ប្រហុកត្រីស្អុយ គង់មានគេស្ល ធ្វើនំឥតស្ករ គង់មានរសជាតិ នៅក្រុងឬស្រែ គង់តែមានញាតិ រស់ឥតមារយាទ ញាតិពោលបង្អាប់ កូនស្លូតឬកាច គង់មានម្ដាយស្ដី ក្មេងតូចស្រដី ខុសគង់គេប្រាប់ ជនល្ងង់ពោលត្រង់ គង់មានគេស្ដាប់ ខ្ពស់ពោះលំដាប់ គ្មានញាតិរាប់អាន ទឹកថ្លុកមួយក្អឹក ផឹកគង់បាត់ស្រេក សមុទ្រធំពេក រកផឹកពុំបាន កើតទាន់សាសនា មិនគួរលងប្រាន គេទៅនិព្វាន ឯងញៀនតណ្ហា ទម្រាំភ្ញាក់ខ្លួន ជួនជាជរា មច្ចុទាមទា បើកទ្វារបច្ឆា បើយល់ធម៌ទាន់ គ្រាន់យោងអាត្មា ព្រះធម៌រក្សា ឥតរើសក្មេងចាស់ របស់អន់ណាស់ គង់ប្រើខ្លះបាន បើអន់សន្តាន រំខានខ្លាំងណាស់ មានអ្វីដែលល្អ ជាជាងធម៌ព្រះ គួរដាក់មាននេះ រូតរះរកធម៌ អាក្រក់ព្រោះល្អ ដើមឈើល្អស្រស់ ព្រោះត្រួយនឹងស្លឹក ពេលផ្លែសន្ធឹក ស្លឹកត្រូវជ្រុះអស់ ឈើដែលផ្លែច្រើន ច្រើនបងសម្រស់ គេបេះផ្លែអស់ នៅសល់តែមែក ដំរីមៀតធំ សាច់ដុំទ្រលុក ស្លាប់ព្រោះតែភ្លុក នាំទុកសង្វេគ សត្វខ្លាអង្អាច កាចខ្លាំងអាណែក ស្លាប់ព្រោះតែស្បែក ល្អឯកគួរគប់ អ្នកក្រភាគច្រើន ស្លាប់ព្រោះអត់ឃ្លាន ចំណែកអ្នកមាន ខ្លះស្លាប់ព្រោះទ្រព្យ បំណាច់នឹងក្រ ឲ្យល្អញាតិរាប់ បំណាច់មានទ្រព្យ ឲ្យជាប់សិលទាន សម្បត្តិលោកី ប្រពៃគួរគប់ ឯអរិយទ្រព្យ រកអ្វីដូចគ្មាន ជនណាបានហើយ ស្បើយទុកស្រាក់ឃ្លាន គួរកុំបំពាន ដោយគ្មានមេត្តា ទ្រព្យបានដោយធម៌ លំអជីវិត ម្ចាស់មានគំនិត គិតដោយបញ្ញា ធ្វើបុណ្យដាក់ទាន មានសិលល្អថ្លា គង់ដល់ប្រាថ្នា គឺព្រះនិព្វាន។ អ្នកកើតតែងស្លាប់ មានតិចប្រើតិច ឥតភ្លេចសំចៃ មានច្រើនធ្លាប់ដៃ សាបប្រៃលែងគិត ពេលមានទ្រព្យច្រើន ចម្រើនម៉ាកមិត្ត ភ្នែកមើលឃើញពិត តែគិតមិនត្រូវ ទូកធំក្តោងធំ មានភ្នំមានល្បាក់ ច្រាំងជ្រុះទឹកធ្លាក់ មានរាក់មានជ្រៅ មានអ្នកដំណើរ ទើបកើតជាផ្លូវ ពន្លឺចាំងត្រូវ ទើបកើតស្រមោល សេចក្តីហួងហែង តែងនាំកង្វល់ របស់សំណល់ សេះសល់ទើបចោល ក្រែងទៅមិនដល់ វាយគោបំបោល របើកទ្វារក្រោល ទើបគោវាចេញ មានរូបមានទុក្ខ គ្មានសុខឥតដឹង ម្លឹងហើយមុខរឹង ប្រឹងរកចំណេញ កើតមានតែខ្លួន ហើយស្លាប់ទៅវិញ តើផលចំណេញ នោះនៅត្រង់ណា អ្នកកើតតែងស្លាប់ ជាច្បាប់ធម្មជាតិ ជួបហើយតែងឃ្លាត ជារឿងធម្មតា បើជួបសប្បាយ ព្រាត់តែងខ្លោចផ្សា ពាក្យអនិច្ចា ប្រែថាមិនទៀង អ្នកចាតែថេះ រឿងចាស់ឬក្មេង អាស្រ័យលើវ័យ រៀនធម៌វិន័យ អាស្រ័យបញ្ញា ចេះចាំតិចច្រើន ជារឿងធម្មតា រឿងដែលអស្ចារ្យ គឺការប្រតិបត្តិ ចេះចាំរត់មាត់ ប្រាកដល្អគួរ ចេះឆ្លើយចេះសួរ ព្រះធម៌បរិយ័ត នេះហៅល្អចំ ល្អសមពេកក្តាត់ តែការប្រតិបត្តិ កុំអាលទាន់ថា ត្បិតមានអ្នកចេះ តម្រិះតែមាត់ តែការអនុវត្ត ប្រាកដឥតការ ឥតបានប្រយោជន៍ ឥតមានខ្លឹមសារ នោះលោកហៅថា អ្នកចាតែថេះ ជនជាបណ្ឌិត ចេះគិតចេះថា ចេះចាំធម៌អា ឥតមានប្រហែស ព្យាយាមប្រតិបត្តិ តាមធម៌ដែលចេះ ឥតបង់ចំណេះ ហៅចេះប្រាកដ ពាក្យថាបញ្ញា ជាពាក្យឧត្តម ចេះឥតបន្លំ ភោគផលឥតខ្សត់ ទោះទៅទីណា ក៏មានអំណត់ មគ្គផលប្រាកដ គង់តែនឹងបាន កុំភ្លេចគ្រូ កុំយកឈើពុក មកធ្វើចិន្តា កុំធ្វើដំណើរ ដោយឥតគោលដៅ គុំពីនៅមាន កុំចោលសំណៅ ក្រែងខុសគោលដៅ វង្វេងក្នុងព្រៃ ផ្លូវនៅមានស្នាម គួរតាមប្រព្រឹត្ត កាន់ធម៌សុចរិត នោះទើបប្រពៃ រឿងតូចរឿងធំ ក្ដុំជារឿងថ្មី រឿងចាស់មានន័យ គប្បីរក្សា កុំដើរលាក់ដាន ដូចសន្តានចោល ផ្លូវអមោហោ គួរតែយាត្រា កុំដើរភ្លេចខ្លួន អួនលើកអាត្មា ចេះពីតម្រា ថារៀនឥតគ្រូ អត្ថបទកំណាព្យ និពន្ធដោយ ឧបាសកគុយសុធន ហៅអ៊ំប្រុស សូមអនុមោទនា។